ចូលទាំងស្រីលើទៀវទូចតន់ការរូនទៅមុនគាត់ទៀមសមាប្រពើអំដែលត្រៃប្រាប់មងថារូបត្រីមួយគូព្រេងបតំបន់បាំងព្រានាស្រុកសង្កាលើទៀវទូចតន់ការអូនទៅបន់គាត់ទៀមសមាក្រពើអន់ដែលត្រៃប្រាប់មងថារូបត្រីពុំមានព្រេងបតំបន់បាំងព្រានាស្រុកសង្កាI'm sorry.